កាលនៅពេលក្មេងខ្ញុំប្រាថ្នាចង់ក្លាយជាកូនដែលមានសំណាងនោះគឺមានសុភមង្គលមានភាពកក់ក្ដៅនិងក្តីស្រឡាញ់ពេលធំឡើងខ្ញុំប្រាថ្នាចង់ក្លាយជាប្រពន្ធម្នាក់ដែលមានសំណាងមានបុរសម្នាក់ស្រឡាញ់យល់ចិត្តហើយកាន់ដៃគ្នាពេញមួយជីវិតរហូតដល់ថ្ងៃដែលខ្ញុំក្លាយជាម្ដាយខ្ញុំប្រាថ្នាចង់ក្លាយជាម្ដាយដែលមានសំណាងក្តីប្រាថ្នារបស់ខ្ញុំកាន់តែសាមញ្ញខ្ញុំគ្រាន់តែសូមឲ្យកូនរបស់ខ្ញុំក្លាយជាមនុស្សដែលមានសំណាងដែលបានឃើញកូនមានសុភមង្គលហើយថ្ងៃណាមួយពួកគេអាចនិយាយថាម៉ាក់គឺជាមនុស្សម្នាក់ដែលធ្វើឲ្យកូនមានអារម្មណ៍ថាផ្ទះគឺជាកន្លែងដែលកក់ក្ដៅបំផុតក្នុងโลกនេះប្រហែលជាសំណាងពិតប្រាកដរបស់មនុស្សម្នាក់មិនមែនជាការដែលមានអ្វីៗគ្រប់យ៉ាងនោះទេតែគឺជាការដែលបានឃើញមនុស្សជាទីស្រឡាញ់ពោរពេញដោយសុភមង្គលក្នុងជីវិតកូនរបស់ម្ដាយគ្រប់គ្នាគឺជាកូនដែលមានសំណាងបំផុត